ចេះចេះចេះនេះខ្ជិបយ៉ាងម៉េចអញ្ចេះបានលេងតែយ៉ាងនេះយ៉ាងនេះផ្អល់អ្នកភូមិអស់ហើយចាំដឹងសាររឿងនេះខ្លាចជាយ៉ាងណាសូមតាមដានទេសនាទាំងអស់គ្នាជាឆ្ងល់បែកខ្ជិបនឹងស្មៅនេះមិនទាន់ងើបបាត់អីទៀតអញណាអញណាអញអឺយីសំឡេងនោះល្បីល្បីឡើយណាមកឡើយអត់ពេកម៉ងស្មងណាជប់បញ្ញាក់នេះអឺបាក់ចាប់អើយលឿនមកបញ្ញាក់ហេហើយគេមកតមកដល់ហេអាថាចុះចដើមមានឯងក៏មិនចុះអូយខ្ញុំភ្លេចនេះចេះមកកពស់ហ្នឹងឯងមិនចង់ខ្ពីមកម៉េចភ្លេចស្មានតែអត់មានចដើចុះមកភ្នែកបើមិនតន់រួយភ្នែកហើយយកមិនខ្ញុំប្រាប់ថាឯងដេកឯងមានបានដេកអត់ទេខ្ញុំភ្លេចខ្ញុំភ្លេចដេកអញ្ចឹងបានជ្រុលមកដល់ថ្នាក់ហ្នឹងអត់មកជួយការងារណែប្រដងហ្នឹងប្រដងយប់ឡើងឃើញងើបនោមរហូតហើយមិនក៏ឃើញនោមអញ្ចឹងអូយខ្ញុំភ្លេចបាត់ភ្លេចនោមបាត់អូយអីក៏ម្លឹងម្លឹងហើយឯងមានស្ដាប់ទៅជិះរាល់ថ្ងៃនេះខ្ញុំនិយាយជាមួយហ្នឹងខ្ញុំភ្លេចខ្ញុំភ្លេចភ្លេចចុះខ្ញុំរៀបបាយទុកឲ្យញ៉ាំមិនហូបបាយអ្ហ៎អូភ្លេចឈឹងភ្លេចហូបឈឹងទឹកអីដាក់ឲ្យផឹកហ្នឹងភ្លេចផឹកទឹកទៀតអឺចាំបាត់អត់នោមហ្នឹងណាញ៉ៃមួយថ្ងៃហ្នឹងអត់ឃើញឯងមួយទឹកសោះនេះបាយ4-5ថ្ងៃហ្នឹង4-5ថ្ងៃខ្ញុំភ្លេចមួយបាក់ភ្លេចមួយបាក់ទឹកទូទឹកទេទូទឹកទេអូទឹកទូទឹកទេអេប្រាក់រហូតហ្មងមួយលឿនលឿនតិចមកណាអូអ្នកអើយតែអើយយេនៅសរងចុកឡើយនេះឯងបងទៅណាគាត់មួយទឹកក្រោយពូមកចូលមកចូលមកពូអេហើយជីអស់នៅនៅពូនៅចេះលបងទៅណាហើយសួរពូហៀបសួរហៀបខ្លោយចាហៀងនៅសរងចុកក្នុងអីឡាហើយពូឯងត្រូវការជីទៀតហើយត្រូវទៀតហើយហើយទុំដឹកទៅថ្ងៃមុនហ្នឹងដឹកថ្ងៃមុនទៅកប់គុលហើយដាក់អាបាញ់ស្រូវកបោនឹងហើយនឹងចាប់ផ្ដើមលៀងធ្លាក់មកហ្នឹងលើឋានៈខ្ញុំជីជីហើយហើយជីនឹងមិនដែរពូមើលគុណភាពតាឡើងស្រស់ប្រំប្រងប៉ុណ្ណាឥឡូវមកយកថែមទៀតនេះនេះខ្ញុំយកចាំមើលម្សៅកបោមានដែរមានម្សៅកបោបាទទៅចាំចូលទេយូរដែរទឹកយូរដែរខ្ញុំអត់យល់ទេនេះមួយទឹកក៏ដេញដែរអញណាអើអាចមួយទឹកយូរម៉េចខ្ញុំភ្លេចចេញអីភ្លេចចេញអុំអុំមានចេះអញ្ចឹងចូលទៅទៅហៅអញ្ចឹងម៉េចអត់កក់សាប៊ូឯងបាក់កក់សក់ឯនេះអូខ្ញុំភ្លេចកក់សក់ឲ្យលឿនណាតាំងចឹងតាំងចឹងតាំងចឹងតោះខ្ញុំដាស់ទឿនណាពូអើយអើយបាទហើយកក់សក់អាយុនេះមកហាអូងាប់ហើយហេចាំមិនកុំលាងសាប៊ូចេញអីសាប៊ូពេញក្បាលនេះចាំមិនកុំលាងសាប៊ូចេញទឹកឯអត់អត់កក់សាប៊ូអត់លាងទឹកចេញឯអូខ្ញុំភ្លេចអើយលឿនឡើងមកពូគាត់អង្គុយចាំនឹងគាត់បញ្ញាប់មិនខ្មិចទេបញ្ញាប់រឿងជីហ្នឹងតែចឹងហាហើយចុះឯងញ៉ាំមិនក៏អាយុទេមកមកស្លៀកកម៉ាមកអូខ្ញុំភ្លេចអើលឿនឡើងនេះម៉ាស់គាត់ដូចអមិចទេឥឡូវហ្នឹងវាវ៉ាប្តីខ្ញុំឡូវវាយ៉ាងដែរ
តែមិនមែនអញ្ចឹងទេពូពូចាហីមិនអញ្ចឹងណាអូមកហើយទៅចូលយូរយូរអញ្ចឹងហ៎ខ្ញុំផ្លិចចាញ់អូចិត្តទៅចូលអីទៀតយូរដែរផ្លិចផ្លិចទៀតផ្លិចមួយម៉ោងវិញហេហើយស្គាល់គាត់អត់ណាស្គាល់គាត់អត់អឺគាត់មេភូមិអូខ្ញុំផ្លិចខ្ញុំផ្លិចឆឹងអញ្ចឹងទៅសរៀបសួរគាត់មើលសក់បាយខ្ញុំផ្លិចចាំឈ្មោះហ៎ចាំឈ្មោះគាត់អត់ឈ្មោះអីគេគាត់ឈ្មោះផ្លយផ្លយអូយខ្ញុំផ្លិចអញ្ចឹងទុំតោខ្ញុំផ្លិចខ្ញុំផ្លិចយ៉ាងហ៎ផ្លិចទៀតផ្លិចទៀតចាំឈ្មោះពោះញ៉ាខ្ញុំខ្ញុំចង់ទៅបាត់ទីបាទហ្នឹងហ្នឹងលឿនលឿនតិចមកខ្ញុំឲ្យគាត់ចាំយូរពេកអីខ្លះខ្ញុំហូបអាបន្លែទិញតាមផ្សារតាមអីហ្នឹងតាមតូបតាមអីហ្នឹងហ៎តាមអីហ្នឹងអត់សួរពោះតើលឿនលឿនទៅប្រញាប់ខ្ញុំឲ្យគាត់ចាំយូរអើយតែចាល់រហូតចឹងមិនទៅលោកខ្ញុំចាំប្រដាស់ទឿនចាំតែមើលដែរហ្នឹងពូអើយបដោយមិនបានទេសាក់ផ្លិចដកទៅហើមផ្លិចអីចឹងឯងវិញអីហើយបើយកមិនបានណែលោកសង្ស័យផ្លិចលៀមគូតហ្នឹងអូយខ្ញុំផ្លិចលៀមគូតមែនខ្ញុំទៅតែលឿនតិចទៅចាំណាពូអើយមិនបបាក់ចឹងហ្នឹងបដោយមិនបានទេត្រង់ចឹងឥឡូវចេះទៅពួកឯងទៅមើលជីរោមើលលឹកជីយកជីហ្មងពូតោះអីចេះសាពូដឹកឲ្យខ្ញុំផងហ្នឹងឯងចាំគាត់មកខ្ញុំឲ្យគាត់ដឹកយកទៅឲ្យបាទចានេះលុយហីបងអឺចាំខ្ញុំដឹកឲ្យហើយណែបងបងអីអំផ្លយផ្លយខ្ញុំលេចតិចទៀតណាមេភូមិណាចេះដឹកទៅខ្ញុំនៅម្លឹងឯងប្រាប់ថាខ្លួនខ្ញុំមើលបាទបាទបាទហើយចាំខ្ញុំប្រាប់គេតែខ្ញុំអឹមបងធីនភូមិគាត់ដឹងស្រាប់ហើយយើងនៅណាណាដោយខ្ញុំលក់យូរឆ្នាំណាស់ហើយទីពោយើងនៅណាទីពោនៅផ្ទះរាក់បាទឯតងយីហ្នឹងហើយឯឃុំអូវអូវឡាសង្កាត់អូវឡោអូវឡោខ្ញុំចិត្តដាក់សង្កាត់អូវឡោអូវឡោវាខុសហើយហើយផ្ទះណាគេដែរពូផ្ទះណាគេអីអូវអូវអូវរត់ដែរឡោសង្កាត់អូវឡោខណ្ឌកបោលនេះផ្ទះតែជិបបងតែជិបអាប់លុយអូយខ្ញុំភ្លេចអាប់លុយអាឡៃតែឈោឈោមានវាសុំបែកតែលុយក៏ភ្លេចអាប់ដែរតរមើលមើលមើលនោះឯងមើលនោះមើលលុយអាប់នោះភ្លេចរហូតហើយភ្លេចមិនអាប់បាទចាំខ្ញុំដឹកអើយបាទអរគុណយើងតិចព្រេងដឹកទៀតអត់អីទេចាំខ្ញុំដឹកទៀតគាត់ចាហើយស្គាល់តែគាត់អត់ភ្លេចបាទអាយុទីមកជីធម្មជាតិភ្នំពេជ្រផលិតផលខ្មែរដើម្បីកសិករខ្មែរ